កម្ពុជានិងម៉ាឡេស៊ីរំពឹងពង្រីកការវិនិយោគកាន់តែធំជាងមុនខណៈដែលទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរកាន់ឡើងខ្ពស់ការមកដល់របស់បុរសខ្លាំងម៉ាឡេស៊ីនៅកម្ពុជាក្នុងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃដែលចាប់ផ្ដើមពីថ្ងៃទី2ដល់ថ្ងៃទី4ខែកញ្ញាខាងមុខនេះគេរំពឹងថាមេដឹកនាំប្រទេសទាំងពីរនឹងស្វែងរកកិលានុវត្តភាពដើម្បីពង្រីកកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មនិងវិនិយោគកាន់តែធំឡើងនាពេលអនាគតលោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកមហាធើម៉ូហាម៉ាត់នឹងធ្វើជាសាក្សីក្នុងការចុះហត្ថលេខាលើកិច្ចព្រមព្រៀងការជៀសវាងពន្ធត្រួតស៊ីគ្នាដែលនឹងពង្រឹងបន្ថែមទៀតនៅទំនាក់ទំនងពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសម៉ាឡេស៊ីការបង្កើត DTA គឺជារបៀបវារៈសំខាន់មួយនៃដំណើរទស្សនកិច្ចរបស់លោកមហាធើមកកាន់កម្ពុជាដែលនេះគឺជាលើកទី1ដែលលោកមកទស្សនកិច្ចនៅកម្ពុជាបន្ទាប់ពីត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីម៉ាឡេស៊ីជាលើកទី2បន្ទាប់ពីការបោះឆ្នោតទូទៅនៅខែឧសភាឆ្នាំ2018នេះបើយោងតាមកាសែត Malay Mail នៅថ្ងៃនេះឯកអគ្គរដ្ឋទូតម៉ាឡេស៊ីប្រចាំកម្ពុជាលោក Eden Hassani Mohasim បានមានប្រសាសន៍ថាកិច្ចព្រមព្រៀងនេះក៏ត្រូវបានគេសង្ឃឹមថានឹងជំរុញការវិនិយោគនិងពាណិជ្ជកម្មរវាងប្រទេសទាំងពីរផងដែរលោកបានបន្តថាយើងរង់ចាំអស់រយៈពេលជាយូរមកហើយសម្រាប់កិច្ចព្រមព្រៀងនេះកម្ពុជាជាប្រទេសសមាជិកអាស៊ានចុងក្រោយដែលបានចុះហត្ថលេខាលើកិច្ចព្រមព្រៀង DTA ជាមួយនឹងប្រទេសម៉ាឡេស៊ីលោកបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយម៉ាឡេស៊ីថាការដាក់ពន្ធទ្វេដងបានរារាំងវិនិយោគិនម៉ាឡេស៊ីមិនឲ្យមកកម្ពុជាជាមួយ DTA ក្រុមហ៊ុនម៉ាឡេស៊ីកាន់តែច្រើនអាចស្វែងយល់ពីឱកាសធុរកិច្ចនិងវិនិយោគនៅទីនេះលោក Eden Hassani បានមានប្រសាសន៍ថាក្នុងរយៈពេល3ខែដើមឆ្នាំនេះស្ថានទូតបានទទួលពាក្យសុំចំនួន20ក្រុមហ៊ុនពីម៉ាឡេស៊ីដែលចង់ស្វែងយល់ពីឱកាសធុរកិច្ចនិងការវិនិយោគនៅកម្ពុជារួមទាំងគម្រោងសន្តិការដែលមានបន្ទប់ចំនួន 2,000 បន្ទប់ដែលមានតម្លៃប្រមាណ 4,000 លានដុល្លារក្រៅពី DDA លោកបណ្ឌិតមហាធើក៏នឹងធ្វើជាសាក្សីនៃការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសហប្រតិបត្តិការទេសចរម៉ាឡេស៊ីកម្ពុជាដែលជាកិច្ចខិតខំប្រឹងប្រែងដើម្បីជំរុញមកទស្សនារបស់ភ្ញៀវទេសចររវាងប្រទេសទាំងពីរនេះជាដំណើរទស្សនកិច្ចផ្លូវការរបស់លោកបណ្ឌិតមហាធើបន្ទាប់ពី25ឆ្នាំនេះគឺជាដំណើរទស្សនកិច្ចផ្លូវការរបស់លោកបណ្ឌិតមហាធើបន្ទាប់ពី25ឆ្នាំទស្សនកិច្ចផ្លូវការចុងក្រោយរបស់លោកនៅកម្ពុជាគឺនៅឆ្នាំ1994